Jesu Christ. Amen. Bong bon ngai ni keu chea thngai Father Day hai khmai yeung piba pru ai chea bon thmai neu knong Christian keu chea tivia robos baida dal yeung ot dal ban thveu knong papai ni yeung te pontae chea papai ni robos Christian dal dal pramantul ao yeung ban ramlek tha Joel Solang, a book by Banayu Wayne, the Knong Srop. The Chino Bonnie, that tone, Ning Kan of Ain, Bontai. But young Mul Monto the Tit, young Kuin Tan, the Knong Crusa, mean a book, how mean Madai. Cooper on Ban Putin, Natan Pino Mok, Aoi Mokrunuk, Jumbo Knee, then by Bonkout Cone, Monto the Tit. ហើយបងប្អូនត្រូវយល់ថាអ្នកទាំងពីរទាំងប្រុសទាំងស្រីគឺមកពីព្រះហើយគឺដូចអង្គទ្រង់ព្រះអង្គបានបង្កើតទាំងស្រីទាំងប្រុសដូចអង្គទ្រង់បងប្អូនស្រីស្រីខ្លះចេះតែនឹកឃើញថាអូប្រុសៗដូចមានតម្លៃជាងណាប្រុសៗដូចបានលើកតម្កើងប៉ុន្តែមែនទែនមិនមែនទេព្រះអង្គបានបង្កើតភេទទាំងពីរនេះ How it will car clung clang drum throw that. The channel, Jim Soma bump on Joel Pican and Nicknung look about, there can be look about Jim Book Mui, call my paper bill, ban mean Mantuta, Trung, call Bunkard Manu, out do roop on Trung, good ban Bunkard, out gay jump round, out jump nung roop on Trung, look aye, call Bunkard gay lang, cheer pro, cheer stray, ba. ដូច្នោះទាំងប្រុសទាំងស្រីគឺចំនឹងអង្គទ្រង់បងប្អូនយល់ហើយណាប៉ុន្តែគ្រាន់តែថានៅឋានសួគ៌អត់មានភេទប្រុសស្រីទេបងប្អូនអត់មានភេទទេដូច្នោះប្រុសហើយនិងស្រីមានភេទនៅលើផែនដីដើម្បីធ្វើការបន្តពូជមនុស្សនឹងហើយឲ្យបានរួបរួមគ្នាជាក្រុមគ្រួសារតែតាមប្រហាទេរបស់ទ្រង់ដូច្នោះហើយបាន គ្រីស្ទានបានប្រើរូបមន្តមួយគឺមួយបូកនឹងមួយស្មើនឹងមួយណាបាទព្រះអង្គដាក់យើងទាំងពីរអ្នកនេះឲ្យស្មើនឹងមួយបូករួមគ្នាទៅស្មើនឹងមួយនៅក្នុងព្រះគម្ពីរគឺបានបញ្ជាក់ច្បាស់ណាស់ប្រុសហើយនិងស្រីបានរួមគ្នាជាមួយបងប្អូនបើយើងងាកទៅមើលនៅគម្ពីរ វិញក៏មានដូចគ្នាដែរពីសញ្ញាចាស់ដែលនិយាយអំពីព្រះវរបិតាដែលនិយាយអំពីក្រឹត្យវិន័យចំណែកឯគម្ពីរសញ្ញាថ្មីគឺនិយាយពីព្រះយេស៊ូវគ្រីស្ទហើយនិងព្រះគុណដែលមានសេចក្តីស្រឡាញ់ការអត់ទោសប៉ុន្តែនៅក្រឹត្យវិន័យគឺព្រះវរបិតាជាអ្នក បង្កើតក្រឹត្យវិន័យដើម្បីឲ្យមនុស្សរស់នៅដោយសុខសាន្តហើយកុំឲ្យមានការទាស់គ្នាគឺជាសិលធម៌សម្រាប់មនុស្សលោកនៅលើផែនដីបងប្អូនខ្ញុំនឹងអានព្រះបន្ទូលអំបញ្ញមិញដែលយើងបានស្ដាប់រួចហើយនៅចោទិយកថាជំពូក11ខ15ខ្ញុំនឹងអាន ពី13ដល់15សិនបើសិនជាឯងរាល់គ្នានឹងស្ដាប់អស់ពីចិត្តតាមបង្គាប់អញដែលអញប្រាប់នៅថ្ងៃនេះឲ្យបានស្រឡាញ់ដល់ព្រះយេហូវ៉ាជាព្រះនៃឯងនិងគោរពប្រណិប័តដល់ទ្រង់ឲ្យអស់ពីចិត្តអស់ពីព្រលឹងឯងនោះអញនឹងបង្អោឲ្យមានភ្លៀងមកលើស្រុកឯងតាមរដូវកាល គឺភ្លៀងខាងដើមរដូវនិងខាងចុងរដូវដើម្បីឲ្យឯងអាចនឹងច្រូតស្រូវឯងហើយបេះផ្លែទំពាំងបាយជូរព្រមទាំងធ្វើប្រេងរបស់ឯងបានអញនឹងឲ្យមានស្មៅនៅវាលសម្រាប់វងសត្វឯងហើយខ្លួនឯងនឹងបរិភោគឆ្អែតផងបងប្អូននេះគឺជាព្រះបន្ទូល ដែលព្រះយេហូវ៉ាមានព្រះបន្ទូលតាមរយៈលោកម៉ូសេ
hay dương khơi tha dạng mạch khát vì này đáp bằng quạ pre Jehovah nu nâng bán từ tù po lòng tập hay lập anh nâng từ tiến po đòi anh ao bàn bồ đề bồ mình khỏa nè dương khơi tha chia khát vì này rồi bỏ pre hay mình to từ tiết chỗ bồi dập chỗ Crying chất ảnh rõ kia trở sạch đầy lập buông hai bài chênh từ cửa rụp rộn bản krap thoai bằng cung đòi bà đất tí rút sạch đầy khá nhớ đầy bà chư hồ bà chú lăng tòa nâng ảnh hai trung bắt tây mệt mình ai miên phliêng ai đầy lên bằng cao phở nút ảnh rõ kia nâng trở vì nếp bắt chênh giang chấp bì sọc đồ lọ đại bà Giê-hô-va bổ tiên mộc ảnh mà khó khẩm bì đi cứ bàn bình chạy âm bì ca bà miên rộ bọc bà Giê-hô-va bì lơ mơ bà ông tha bà đáp anh ao bồ ảnh vần tái khó khẩm bì em bánh mánh bàn bà miên tha bà anh mình sẽ đáp anh vĩnh núm anh nhớ hỏi đắc toàn là cấm hỏi cắt bờ bồ chảo hỏi anh trở về đi tranh bị sập nè nấy chứ khát vì nấy mong muốn khát vì nấy cứ khát vì nấy bà anh thua là ó ban từ tu pha là ó bà anh thua à cỡ núm nhớ khát bồ hỏi đừng trở toàn là cấm cứ trở về đi tranh bị sập được chưa và tôi đã tiết và ông miên mình tu già mất thua mất đầm bấy ở bàn thờ tu bồ nữa nên không khó đập đầm bấy đôi chân nữa trời ơi để xa ớt tiền bị ảnh tiền nít túc nơi không chất không bờ lưng anh chồng hỏi trời ở trong bị tiền nít chóp nơi đáy anh túc chi ti xâm quả nâng xâm rạp chi xa nơi gần đá thằng anh trời ơi bằng riêng bị tiền nít đó là con cháu ảnh, đau ní dưới bắp khăn ông ca đại ảnh ổng quý nơi khăn ông phía tía, hỏi đá tam phở khăn ông ca đại đếc hỏi khảo lạng phòng. Trời ở cót bị tiền đi, nơi khóa thuyệp tía, hỏi nơi thuyệp cầm phánh ảnh đại. Đâm bây ả dụ ảnh, nâng ả dụ con cháu ảnh, bán trầm ra ơn quên là hình. Đôi chỉ ở tiền ngày nơi than xua nơi lưu phản đầy nơi khăn ông sốc đại bà Giê-hô-va bàn sẽ bắt tha nâng áo đò bụ dự được ai dự cao ánh bắt bà ấy rồi khi nâng căn tam bà nhặt đại ánh bằng quạp ánh đi khúc chung bụ ở bì chết bồm trang bộ phật tám đòi sổ lãnh đó bà Giê-hô-va chỉ bà đầy ánh tiền đa tam khúc tiền phẩy trúng hơi nơi chọp nâng trúng và ổ côn phá ổng. Đối chân hợp dương khơi tha ní chia ca đa phá ổng phạp dương. Khát vì nấy ảnh sạp tám bàn thật tu lpô bà anh mình sạp bán bà anh mình thua tám nút nâng trời khát bố trời toàn đa cám. Đối chân hợp làm bấy ở chám cứ trời cót trà bệnh mình tu l anh bệnh mình tù chụp nơi đầy bằng phốn bệnh mình tù hợp bệnh mình tù ní cao bị đớm bọn bàn còn tại ao đầm tạm bị mình lú nè luộc màu xế bàn cọt trà tục chân ọt nứng hơi ao này dễ prap đó con trai Israel con trai được bọn trúng đại bàn trà hào một nứng ao này dễ bệnh mình tù ní prap con trai mình to từ tiệt hỏi ở cọt ra túc nè cứ chụp nâng chật hỏi đặt nâng cọp thuyết cứ tha khúc tì cần lại từ miền bà mặt tù đối chân nó bà mặt tù xâm khăn mên tên bọn phốn bà mặt tù này cứ xâm khăn nà đàm bây ở dưỡng bàn sẽ đập bằng cọp hỏi công ai phlịch và hỏi dừng khuyên tiết tha nơi xâm mây thâm mấy nơi xa mai thầm mây bà cun ní cứ bà ông đăng tha mà nụ dưỡng cho tài plek hồi mình chám bán chì bà ông đắp ra mình tu nú nơi khăn nông chất dương tài mặt đòn hồi thaym tiền miên bà vì nhiên đàm bày chúi rùm lực ca tạc ọt nụ
đôi chút sâm khăn men tên bằng phốn nhưng khi anh ta sắp ngày này cứ sưu men tên này nhưng khi anh ta bụ nẹ đà khang kê thư khang vật chí xác kê thư telephone thư ấy cứ thay dương sưu men tên nơi khăn ông telephone tốt mùi nâng dương ai đặt ra một tú dương căn tên ná của bạn này mà nế mình trong thời gian này bông phun ai đập vào thai phẩm bản án bông phun ai đập bàn khúc ti cần lại được chưa nhưng khi tha ca sưu tầm ở đây cứ sưu men tên mình men bị bạ đôi bị đấm bây giờ mình tu để lục một dế sợ xe màu nứng sợ xe nừng sặc chư hay sợ xe cào một tiết sợ xe cha nơi lơ spawn nữa lược tiếng spawn roll hay cào một tiết sẽ xe nơi lơ cần nát còn tại ở lời này cứ sẽ xe nơi lơ sập hư bọc bùm sập hư hay tiếng mũi mũi miên cái pi sờ nè bằng bông phôn miên bằng màn cái đó và bông phôn ọt án smile nâng ọt và mà nói hay bông phôn chết tập không thở rồi sập hư xem xe vô một án nè bắn tay sập hơi thở mũi an ở chấp việc phải sai chiên sập hơi đắp ớt an sao à nè hơi sập hơi ra mình tu đi sống khăn này mong phun tươi tại an chạm bạch bằng phốt cứ đắp ra mình tu mong phun này về âm bánh bánh cứ phỏng ấy đắp khát bên đây ánh protein bỏ ỏi hơi mong phun được không chỉ vật ba chỉ vật nhóm nhóm miễn cả bị sáu bà sanh chi bông phun không sắp đặt ra mình tu hỏi thưa tam mình đang chỉ rằng mất đại bà ông chết tại bà tiên bồ mà ao dương nè bà bồ đứng chết tại thẹn một sẽ cái đây sốc san cái đây rui lôi cạ cái đây cứ tha chết tại khơi một chết dài nửa trong chi vật nhóm bông phun đi nhóm còn ta share âm pi cả bị sáu robot nhóm bông phun mới nửa trong ព្រះបន្ទូលយើងឃើញថានៅក្នុងក្រឹត្យវិន័យគឺព្រះវរបិតាជាអ្នកដាក់ក្រឹត្យវិន័យនៅក្នុងកពីសញ្ញាចក្រចំណែកឯនៅក្នុងផ្ទះរបស់យើងក៏ដូចគ្នាបងប្អូនឪពុកជាអ្នកដាក់ក្រឹត្យវិន័យដាក់ច្បាប់ណាដាក់ច្បាប់ក្នុងផ្ទះទាំងអស់គឺថាត្រូវតាមឪពុកជាអ្នកដាក់ច្បាប់ចំណែកម្ដាយវិញជាអ្នកស្រឡាញ់អ្នកថែរក្សាអ្នកអត់ទូដូច្នោះហើយបានជាប្តីប្រពន្ធជួនកើនិយាយមិនសូវត្រូវគ្នាកូនខូចមកទៅពីម៉ែវាណាយើងត្រូវអត់គ្រប់ក្រិតវិន័យអត់គ្រប់គ្រប់ច្បាប់របស់ឪពុកយើងឃើញថាជួនកើមានការពិបាករវាងប្តីប្រពន្ធម៉ែហើយឪនឹងជួនកើអ្នកខ្លះកាន់ជើងកូនហួសទៅហើយជួនកើទាស់គ្នាប៉ុន្តែបងប្អូនខ្ញុំនិយាយនេះគឺសម្រាប់ជាទូទៅបងប្អូននៅពេលដែលយើងលើកព្រះបន្ទូលនិយាយពីការទូទៅរវាងមនុស្សប្រុសនិងមនុស្សស្រីឪពុកម្ដាយគឺជាទូទៅប៉ុន្តែបើបងប្អូនណាមានករណីពិសេសនោះគឺជាករណីពិសេសព្រោះក្នុងគ្រួសារនីមួយៗម្ដាយមាន popularity មានប្រិយភាពកូនស្រឡាញ់ម្ដាយជាងឪពុកបាទជាទូទៅបាទឪពុកមិនសូវជាល្បីប្រមាណទេចំពោះកូនព្រោះដាក់ក្រិតវិន័យតឹងតែងពេកមានការអីកូនច្រើនតែទៅនិយាយជាមួយម្ដាយឯងឪពុកមិនសូវទេក្រុមគ្រួសារទាំងអស់ភាគច្រើនគឺអញ្ចឹងដូច្នោះហើយបានជាមានពាក្យស្លោករបស់អាមេកាំងថាបើ mommy not happy nobody happy in the house បាទបើDaddy not happy? Who care? ដូច្នោះអត់ care ទេពុកម្ដាយអត់ care ទេមានរឿងមួយថ្មីកើតនៅចំពោះអ្នកតិចសាសម្នាក់ដែលគាត់ដើរលេង vacation ជាមួយកូនគឺកើតនៅក្នុងឆ្នាំ18នេះប៉ុន្តែគាត់ហាមកុំឲ្យប្រាប់ឈ្មោះគាត់រឿងគឺគ្រួសារទាំងមូលនឹងបានធ្វើដំណើរទៅលេងដើរលេងដាក់កងទីឡានទៅទាំងអស់គ្នាហើយប្រាប់ថាយើង
ដែលខុស
គឺព្រះអង្គដាក់ឪពុកម្ដាយនៅជាមួយគ្នារស់នៅជាមួយគ្នាម្នាក់អ្នកដាក់ក្រិតម្នីម្នាក់ទៀតអ្នកស្រឡាញ់ហើយអត់ទោសណាក្នុងក្រុមជំនុំក៏ដូចគ្នាគ្រីស្ទានម្នាក់ម្នាក់ត្រូវតែអនុវត្តក្រិតវិន័យចាំបាច់យ៉ាងដាច់ខាតធ្វើបានប្រមាណបាត់ដាយសុំទោសឪពុកជំនួសគឺព្រះរាជបុត្រាមកដើរតួជាម្ដាយនៅលើផែនដីនេះ ជានេះសុំទោសឪពុកជំនួសបងប្អូនមានលើកពីនឹងនេះគឺព្រះរាជបុត្រាជាអ្នកទូលអង្វរសូមទោសព្រះវរបិតាដូច្នោះយើងត្រូវតែរស់នៅបែបនេះព្រះយេស៊ូវយើងចង់មកលើផែនដីបានមានព្រះបន្ទូលថាខ្ញុំមកនេះមិនមែនដើម្បីលើកក្រិតវិន័យចោលទេប៉ុន្តែដើម្បីបង្គ្រប់ ដើម្បីបង្គ្រប់ខាត់វិន័យដែលអ្នករាល់គ្នាធ្វើមិនបានព្រះអង្គអ្នកលើកអ្នកបង្គ្រប់នៅខាត់វិន័យខ្ញុំនៅចាំបានកាលពីខ្ញុំនៅតូចតូចឪពុកខ្ញុំគាត់ខាត់វិន័យតាកូនធ្វើអីហ្នឹងគឺថាហៅទៅបត់ជើងអង្គុយណាពាត់មួយជាពិសេសខ្ញុំ3នាក់ធំធំហ្នឹងទៅ ពួតនឹងគឺថាគាត់វាយហើយគាត់ប្រាប់ហើយម្ដាយខ្ញុំមកដើរក្វែលហ្នឹងហើយសុំទោសសុំទោសប៉ែឯងកូនណាសុំទោសអញ្ចឹងខ្ញុំមើលទៅភិកឈើហ្នឹងវាអញ្ចឹងដូចជាព្រះអង្គបាននិយាយនៅក្នុងព្រះគម្ពីរដែរបងប្អូននេះគឺជាការមួយដែលព្រះអង្គបាន យើងទាំងអស់គ្នាមកឲ្យរស់នៅជាកូនរបស់ទ្រង់ហើយឲ្យព្រះយេស៊ូវយើងចុះមកដើរតួដូចជាម្ដាយដើម្បីអត់ទោសហើយមិនតែប៉ុណ្ណោះទេម្ដាយនឹងឯងជាអ្នករងទុក្ខទទួលទោសនឹងជំនួសកូនបាទម្ដាយស្រឡាញ់កូនខ្លាំងណាស់ដូចជាព្រះយេស៊ូវទ្រង់សុគតជំនួសយើងដូច្នោះគឺការទាំងអស់នេះមានន័យទាំងអស់ មានន័យទាំងអស់ដែលយើងរស់នៅជាមនុស្សហើយខ្ញុំឃើញបងប្អូនស្រីៗមានអំណោយទានមួយដែលព្រះអង្គបានប្រទានឲ្យមានងារជាម្ដាយបងប្អូនមានងារជាម្ដាយម្ដាយនេះគឺពិសេសមែនទែនសម្រាប់ក្រុមគ្រួសារឪពុកក៏ពិសេសដែរប៉ុន្តែនៅក្នុងការងារមួយមុខការមួយផ្សេងពីគ្នាតែប៉ុណ្ណឹងទេបាទ ខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ព្រះបន្ទូលនេះដែលឪពុកជាអ្នកដើរតួឲ្យបង្កើតក្រិតវិន័យ make sure ទៅក្នុងក្រុមគ្រួសារមានក្រិតវិន័យក្រិតវិន័យសំខាន់ណាស់បងប្អូនមិនមែនយើងរស់នៅក្នុងសម័យប្រគុណហើយយើងបំភ្លេចក្រិតវិន័យចោលទេក្រិតវិន័យនាំឲ្យបានទទួលនៅសេចក្តីសុខសាន្ត ក្រិតវិន័យសំខាន់នៅក្នុងជួរកងទ័ពក៏មានក្រិតវិន័យដើម្បីការពារជីវិតនោះដែរក្រិតវិន័យជាច្រើនដងបងប្អូនមួយចំនួនយល់ច្រឡំថាក្រិតវិន័យបង្កើតមកសម្រាប់វាស់អំពើបាបអ្នកឯងរួចបាបហើយអត់មិនមែនទេបាទគ្មានទេក្នុងព្រះបន្ទូលអត់មានបាននិយាយ ថាក្រិតវិន័យបង្កើតមកសម្រាប់ឲ្យអ្នកឯងដឹងថាអ្នកឯងមានបាបបណ្ណាឬមួយរួចពីបាបឬអត់គឺអត់ទេមែនទេមនុស្សមានបាបរួចហើយមនុស្សកើតមកនឹងខារីមេរោគបាបនឹងមកជាមួយហើយគ្រាន់តែមិនទាន់ចេះប្រព្រឹត្តអំពើបាបទេប៉ុន្តែគ្រាន់តែធំតិចយើងឃើញណាវាចាប់ផ្ដើមមានអំពើបាបនឹងចាប់ផ្ដើមប្រព្រឹត្តអំពើបាបនឹងបន្តបន្ត បាទមនុស្សមានបាបរួចហើយដូច្នោះក្រិតវិន័យនេះមិនអាចយកមកឲ្យវារួចពីបាបបានទេព្រះគម្ពីរមិនបានបញ្ជាក់ថាអូឲ្យឯងគោរពក្រិតវិន័យទាំងអស់នឹងបាននោះរួចពីបាបហើយលែងធ្លាក់ទៅនរកហើយអត់មាននិយាយទេព្រោះមនុស្សបានស្លាប់នឹងអំពើបាបរួចហើយក្រិតវិន័យគឺបង្កើតឡើងសម្រាប់ការរស់នៅសីលធម៌ ជាសច្ឈាមឲ្យស្គាល់ព្រះស្គាល់ឪពុកម្ដាយស្គាល់អ្នកជិតខាងបាទជាគោលបំណងព្រះដែលដាក់ក្រិតវិន័យមក
ើយដើម្បីបញ្ជាក់ថាឯងស្ដាប់បង្គាប់ឯងស្ដាប់បង្គាប់ព្រះហើយយើងមិនអាចទៅប្រព្រឹត្តបាន 100% ទេយើងឃើញក្រឹត្យវិន័យគឺបញ្ជាក់យ៉ាងច្បាស់ណាស់ដាក់មកគ្មានមនុស្សណាម្នាក់អាចគោរពក្រឹត្យវិន័យបាន 100% ទេប៉ុន្តែជួយបន្ថយកាត់បន្ថយនៅអំពើបាបហើយឲ្យបានទទួលនៅសេចក្តីសុខសាន្តនៅក្នុងជីវិតបងប្អូនបើសិនណាជាស្ដាប់បង្គាប់ក្រឹត្យវិន័យរបស់ព្រះបងប្អូនបានទទួលពរ2 1បានទទួលលទ្ធផលដែលបងប្អូនធ្វើតាមមួយទៀតបានទទួលពពរដែលព្រះអង្គបានបន្ថែមមកឲ្យយើងលើយើងបាទដូច្នោះនេះគឺជាការមួយដែលសំខាន់យើងរស់នៅក្នុងព្រះគុណហើយគោរពក្រឹត្យវិន័យទៀតកុំឲ្យភ្លេចបងប្អូនការនេះគឺដែលសំខាន់ដែលយើងរស់នៅជាគ្រីស្ទៀនក៏ដូចជានៅក្នុងក្រុមគ្រួសារដែរបងប្អូនមានឪពុកម្ដាយបងប្អូនស្រឡាញ់ឪពុកម្ដាយទៅតាមក្រឹត្យវិន័យនោះព្រះអង្គនឹងប្រទានពរឲ្យយើង Happy Father Day ដល់បងប្អូនជាឪពុកហើយចាំយើងចប់ខ្ញុំសូម Father ទាំងអស់